សាច់ដែរពួកគេរស់នៅក្នុងទីក្រុងដ៏សែនឆ្ងាយនេះដោយប្រើទំនាក់ទំនងជាអ្នកស៊ីឈ្នួលតើទោះជាសាច់ញាតិដែលបាត់បង់ក្នុងជីវិតរៀងខ្លួនក្មួយចឹងក្មួយថាបើមនុស្សម្នាក់ភ្លេចសាច់ញាតិជាទីស្រឡាញ់បំផុតតើមានន័យថាគេបាត់បង់អ្វីគ្រប់យ៉ាងមែនទេថ្មីនេះមីងឧស្សាហ៍ភ្លេចខ្លាំងណាស់ភ្លេចបិទភ្លើងភ្លេចកន្លែងទុកសឈរនៅផ្សារក៏ភ្លេចថាចង់ទិញបន្លែអ្វីមីងខ្លាចថ្ងៃណាមួយពេលមើលរូបថតតាកញ្ចាស់ស្រាប់តែមានអារម្មណ៍ងឿងឆ្ងល់ខ្លាចកូនស្រីមកលេងតែមីងចំណាំនាងមិនបានខ្លាចបើកទ្វារមកស្រាប់តែមើលមុខក្មួយទាំងល្ងងខ្លៅបើសិនជាមីងចង់ចាំអ្នកទាំងអស់គ្នាលេងបានមីងប្រកាសជាលេងមានអ្វីទាំងអស់ក្នុងជីវិតនេះអ្នកមីងទោះបីជាអ្នកមីងភ្លេចខ្ញុំនឹងជួយចំណាំខ្ញុំនឹងប្រាប់មីងថាខ្ញុំជាអ្នកណាប្រាប់ថាបុរសក្នុងរូបនេះជាអ្នកណាកូនស្រីមីងឈ្មោះអ្វីមីងចូលចិត្តហូបអ្វីខ្លះមីងធ្លាប់និយាយអ្វីខ្លះប្រាប់ខ្ញុំនឹងចងចាំជំនួសអ្នកមីងទាំងអស់អ្នកមីងមិនអាចភ្លេចទេទោះបីជាមីងភ្លេចក៏ដោយក៏ខ្ញុំនៅចាំជួយរំលឹកអ្នកមីងជានិច្ចយប់នោះភ្លើងក្នុងបន្ទប់របស់គាត់បាត់ដល់យប់ជ្រៅគាត់បានយករឹបសន្សំប្រាក់កាតធនាគារនិងលេខទូរស័ព្ទកូនស្រីដាក់យ៉ាងរៀបរយនៅក្បាលគ្រែរួមទាំងសៀវភៅកំណត់ហេតុមួយក្បាលទៀតតែអ្វីដែលគាត់មិនមែនជាជំនួសថ្ងៃមួយដែលគេបានមកលេងគាត់អ្នកមីងខ្ញុំមកហើយអ្នកមីងជួយបើកទ្វារបន្តិចអ្នកមីងអាឡូខាងសន្តិសុខមែនទេជួយមកជាន់ទី3ឲ្យលឿនមកឆាប់ឡើងជីងម៉ាក់ទៅហើយណាកូនម៉ាក់ទៅដោយស្ងប់ស្ងាត់បំផុតម៉ាក់ទៅរកប៉ាកូនហើយកូនស្រីហាមបន្ទោសខ្លួនឯងដាច់ខាតណាកូនរវល់មិនបាច់ខំប្រឹងមកវិញទេសម្បត្តិយន្តហោះទៅមកថ្លៃណាស់នៅទីនេះមានក្មួយចឹងនឹងសន្តិសុខជួយរៀបចំហើយធ្វើសាមញ្ញទៅបានហើយមួយជីវិតរបស់ម៉ាក់និងប៉ាអ្វីដែលមោទកភាពបំផុតគឺមានកូនជាកូនស្រីហើយអ្វីដែលមិនស្ដាយក្រោយបំផុតគឺបណ្ដោយឲ្យកូនទៅសម្រេចក្តីស្រមៃហើយនៅក្នុងកាតមានលុយ 50,000 យ៉ននេះទុកសម្រាប់ឲ្យក្មួយចឹងដែលជាអ្នកដឹកអីវ៉ាន់អរគុណក្មួយចឹងដែលបានកំដរមីងពេញមួយឆ្នាំមកនេះហេថ្ងៃទី2មករាជើងឆ្វេងហាមហើយតែមិនបានប្រាប់នរណាម្នាក់ឡើយថ្ងៃទី4មីនាដួលមួយព្រុសតិចស្ដុកស្ដឹងកន្លះម៉ោងទៅអាចងើបរួចសំណាងល្អមិនបាក់ឆ្អឹងថ្ងៃទី6មីនាថ្ងៃនេះបានជួក្មួយប្រុសដឹកអីវ៉ាន់ឲ្យមកគោះទ្វាររាល់ថ្ងៃថ្ងៃទី12មេសាថ្ងៃនេះគេឈប់និយាយលេងបានយូរបន្តិចថ្ងៃទី9ឧសភាគេថាគៀវនេះឆ្ងាញ់ក៏ទិញផ្ញើខ្ញុំមួយប្រអប់ថ្ងៃទី10ឧសភាតាកញ្ចាស់ថ្ងៃនេះជាទិវាអ្នកម្ដាយក្មួយចឹងបានទិញផ្កាឲ្យខ្ញុំមួយបាច់ដូចផ្កាដែលឯងធ្លាប់បេះឲ្យខ្ញុំកាលនោះអញ្ចឹងខ្ញុំនឹកឯងណាស់ថ្ងៃទី10មិថុនាមិនដឹងតាំងពីពេលណាទេរាល់ពេលគេមកលេងតែងយកម្ហូបឆ្ងាញ់ពីផ្ទះមកផ្ញើជានិច្ចម្ហូបទាំងនោះសុទ្ធតែធ្វើពិសេសសម្រាប់ខ្ញុំថ្ងៃទី23កក្កដាគេបានជួយលាងសម្អាតលូស្អុយក្នុងផ្ទះឲ្យខ្ញុំតាកញ្ចាស់អើយគេពិតជាដូចឯងណាស់ចេះរៀបចំផ្ទះមួយនេះឲ្យបានស្អាតល្អ